តាំងពីដើមមកដែរតា។ មែនហើយ តែយើងឆ្ងល់នឹងប្តីនាងមុន រឿងអីបានជាទៅដូរយកប្រពន្ធមាននុបទៅធ្វើជាប្រពន្ធវិញ ដែលមួយថ្ងៃមួយថ្ងៃនេះគ្មានចេះធ្វើការរកស៊ីអ្វី ក្រៅពីតែងខ្លួននៅមុខកញ្ចក់ និងចាយវាខ្ជះខ្ជាឲ្យសន្តាប់ធ្នាប់សោះឡើយ។ តាមគ្នាលើគេនិយាយបែបនេះទៀតថា នាងប្រពន្ធថ្មីនោះកាត់សម្លៀកបំពាក់ស្លៀកពាក់តែម្ដងម្ដងបោះចោលហើយ ឯចានក្បានដែលប្រឡាក់អ្វីអ្វីនោះ នាងមិនប្រមូលលាងទេ តែងតែបោះចោលទៅក្នុងទន្លេ ហើយរើយកចានថ្មីថ្មីមកប្រើទៀតណា។ បើតាមតែនាងកញ្ជើធ្លុះរបៀបនេះ មិនយូរមិនឆាំ មុខជានាយភេត្រាប្តីនាងរលាយអស់ជាមិនខានទេ នៅទ្រព្យសម្បត្តិដែលខំរកបានពីមុនមក។ ណែ ក្រាញ់ពួកអស់អ្នកមករត់ទិញឈើក្រអូបឯ មិនក៏តែនិយាយរឿងផ្សេងទៅវិញ។ គេស្អីស្អីស្រេចតែគេទៅ ព្រោះអីគេអស់ជាប្តីប្រពន្ធនឹងយើងហើយ។ ឥឡូវទិញឬមិនទិញ? បើមិនទិញ យើងយកទៅលក់ឲ្យអ្នកផ្សេងទៀត។ បំណាច់នឹងមកទៅហើយ រឿងអីដែលថាពួកយើងមិនទិញនោះណា មាស សូមនាងរាប់មើលចុះណា។ ណា លក្ខណៈ បងមិននឹកស្មានថាឈើទាំងអស់នោះលក់បានមាសជាប្រាក់ច្រើនសន្ធឹកសន្ធាប់បែបនេះសោះ។ អាយអើយ មួយជីវិតបងនេះ បងមិននឹកស្មានថាបានឃើញមាសប្រាក់ច្រើនយ៉ាងនេះទេ។ ឯងប៉ិនប្រសពមែនទែន។ កុំសរសើរខ្ញុំអី អ្វីអ្វីទាំងអស់កើតដោយសារតែកម្លាំងពុះពៀតស៊ូរបស់បងតា។ ចាប់ពីស្អែកនេះតទៅ បងឈប់ទៅចិញ្ចត់ត្រីដូចមុនទៀតហើយ។ ឯងឈប់ឲ្យបងទៅចិញ្ចត់ត្រី អញ្ចឹងឯងឲ្យបងទៅធ្វើអ្វីវិញ? ហើយចំមាសប្រាក់ទាំងអស់នេះ ឯងគិតយកទៅធ្វើអ្វីខ្លះ? បងចាំស្ដាប់ណា យើងត្រូវសង់ផ្ទះឈើធំស្ដុកស្ដំមួយនៅ ត្រូវទិញគោក្របីដីស្រែចម្ការ ត្រូវជួលខ្ញុំកំដរបាល់ព្រាវឲ្យប្រកបរបរដែលនៅលើដីទាំងនោះ ដើម្បីបានជាផលានុផលលក់ដូរប្រចាំរដូវកាលឲ្យបានរីកចម្រើនកើនឡើងជារៀងរហូតតែម្ដង។ ឯងប្រសពគិតគូរណា បើបងណា បងនឹកមិនឃើញទេ។ ហើយខ្ញុំចាំបាច់ត្រូវតែនាំបងឲ្យមានទំនាក់ទំនងល្អជាមួយក្ដុំពីសេដ្ឋី ហើយនឹងមន្ត្រីនាម៉ឺននៅព្រះបរមរាជវាំង ពីព្រោះដើម្បីឲ្យជីវភាពហើយនឹងគេឈ្មោះយើងរីកចម្រើនឡើង យើងមិនអាចរស់នៅតែម្នាក់ឯងបានទេ។ ងាប់ហើយ បើបងជាមនុស្សល្ងងបែបនេះ មិនចេះរបៀបរបបនិយាយស្ដីទៅកាន់ជនទាំងនោះទេ បើអសរបងមិនទាំងចេះផងហ្នឹង។ មិនអីទេ ស្រេចតែលើខ្ញុំណែនាំ ហើយខ្ញុំក៏ត្រូវតែចាប់បង្រៀនអសរបងឲ្យចេះអានចេះសរសេរតាំងពីថ្ងៃស្អែកនេះទៅដែរ ព្រោះបងជាប្តីអូន អូនមិនឲ្យអ្នកណាមើលងាយបងបានជាដាច់ខាត។ ចា ខ្ញុំសូមបែងចែកកម្លាំងទាំងអង្គគឺជា4ផ្នែក។ ផ្នែកទី1 គឺត្រូវតែនាំនៅគោក្របីញ៉ាំកោះរនាស់និងពូជស្រូវទៅចាត់ចែងភ្ជួររាស់ដាំស្រូវនៅលើផ្ទៃដីស្រែទាំងប៉ុន្មានដែលយើងបានទិញហើយ។ មួយផ្នែកទៀត គឺទៅភ្ជួររាស់កោះដាំដើមឈើស៊ីផ្លែ និងបន្លែបង្ការគ្រប់ចម្ពោះ សម្រាប់បេះយកទៅលក់ឲ្យទាន់ការរដូវ ព្រមទាំងចិញ្ចឹមសត្វយកបងយកសាច់ ដូចជាមាន់ ទា ជ្រូកកងាន។ ចា ឯក្រុមទី3 ត្រូវតែធ្វើធ្នន់នៅក្រោមខ្សែទឹក សម្រាប់ត្រង់យករបស់របរផ្សេងផ្សេង ដូចជាចានក្បានសម្ពុតអាវដែលនាងប្រពន្ធនាយភេត្រានោះគេយកទៅបោះចោលនៅក្នុងទឹក យកមកបោកគក់ឲ្យស្អាតទុកជាសម្បត្តិរបស់ពួកយើងទាំងអស់គ្នា។ ហើយឯមួយក្រុមទៀតនោះ គឺសម្រាប់ធ្វើការនៅក្នុងផ្ទះ។ ចា គឺមានច្រើនណាស់សម្រាប់ពួកយើងទាំងអស់គ្នា។ ចាអ្នកនាង ចាអ្នកនាង ល្អណាស់។ ខ្ញុំសូមត្រេកអរនិងសូមថ្លែងអំណរគុណចំពោះលោកមេនប់និងនាងលក្ខណាជាភរិយាដែលមានចិត្តសប្បុរសចំពោះពួកខ្ញុំហើយសូមឲ្យការទំនាក់ទំនងនេះនៅដិតជាប់រឹងមាំជារៀងរហូតផងហើយដើម្បីបញ្ជាក់ពីទឹកចិត្តរបស់យើងទាំងពីរដែលមានចិត្តស្វាមីភក្តិចំពោះព្រះរាជបល្ល័ង្កក៏ដូចជាចំពោះអង្គព្រះបាទព្រហ្មទត្តក្រងព្រះនគរក្រុងពារាណសីយើងនេះយើងខ្ញុំសូមថ្វាយព្រះអង្គនៅមាសចំនួន50លឹងនិងប្រាក់500កហបណៈបាទទុកជាព្រះរាជទ្រព្យសម្រាប់ព្រះអង្គចាត់ចែងការក្នុងព្រះនគរចាស់បាទខ្ញុំសន្យានឹងនាំយកមាសប្រាក់នេះទៅក្រាបថ្វាយបង្គំគាល់ព្រះករណាជាអង្គម្ចាស់ជីវិតទាំងកលលើត្បូងតាមដំណើររឿងនៃបំណងប្រាថ្នារបស់នាងចាសសូមអរគុណបាទមិនអីទេលបងសម្រាប់ចិត្តថាលោកសំពៅនឹងពិតមែនណាខ្ញុំនិយាយម៉ាត់ណាគឺម៉ាត់នឹងហើយតម្លៃដូចខ្ញុំបានរៀបការពីថ្ងៃមុនអញ្ចឹងគ្មានប្រែប្រួលទេហើយយកផលលបងទៅលបងនិងប្រពន្ធលបងនេះគិតនាំគ្នាទៅនៅណាវិញគួរឲ្យស្ដាយដែរណាតែស្ដាយអីមកសំពៅធំពិបាករស់នៅសង្ងំតែរកទិញផ្ទះតូចនៅវាមិនល្អជាងហីចាប់ខ្ញុំទៅកូនចាប់ម៉ែទៅឲ្យស្រង់ជូតឲ្យកូនទៀតណាចាប់ខ្ញុំទៅកូនចាប់ខ្ញុំទៅណែចាប់ខ្ញុំទៅកូនចាប់ខ្ញុំណាចាប់ខ្ញុំទៅកូនហើយមិនកលួងមិនបាត់អញ្ចឹងធុញមែនតើកូននេះជុំនេះជុំមិនចេះខ្លួននេះជុំគឺមកពីរិស័យកូនប្រុសខ្ញុំនេះវាខ្ពស់ជាងព្រោះគឺជាអ្នកមានបុណ្យណែលបងចាំមើលណាចាំមើលតែកូនខ្ញុំវាធំពេញរូបពេញរាងខ្ញុំនេះពិតជារកស៊ីចម្រុងចម្រើនឡើងវិញជាមិនខានទេលបងអូណាបាននិយាយពីរឿងរកស៊ីអញ្ចឹងខ្ញុំឮគេនិយាយថាប្រពន្ធលបងមុនណាដែលទៅនៅជាមួយនឹងចៅមីនុបនោះឥឡូវនេះគេរកស៊ីមានបានសម្បើមណាមែនហើយពីកូនឈប់ខ្ញុំទៅឈប់ខ្ញុំទៅតែកូនឈប់ខ្ញុំទៅហេតុអីគេខ្ញុំមិននឹងលក្ខណៈប្រពន្ធលបងមុននោះណាលបងឈប់ខ្ញុំទៅកូនមានអីមានទៅខ្ញុំមិនតែខ្វល់ទេចាំម៉ែកូនខ្ញុំធំខ្លាចជាអ្នកមានបុណ្យខ្ញុំមុខតែមានវាសនាលើសពោះពួកនឹងមិនខានទេអូយកុំយកកូនខ្ញុំណាអូទៀតហើយកូននេះងាកណងកុំយកកូនណែអមើក្មេងៗទៅណាអស់ហើយហ្នឹងចាប់ខ្ញុំទៅកូនចាប់ខ្ញុំទៅមកយកកូនយើងទៅលេងក្រែសំពៅទៅយើងកំពុងជាប់និយាយការវើណែលបងបើលបងព្រមហើយគល់ប្រាក់ខ្ញុំមកកុំទៅនិយាយរឿងផ្សេងឲ្យសោះណាប្រពន្ធខ្ញុំនេះគេមិនចង់ឮទេអំណោយដ៏តិចតួចស្ដួចស្ដាងទាំងអស់នេះជាតំណាងនៅទឹកចិត្តអាណិតអាសូររបស់ប្តីប្រពន្ធយើងខ្ញុំសូមអ្នកមកទទួលយកចាស់ចាសូមអរគុណសូមជើញ